ហើយសួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Moto Cross RA បាទថ្ងៃនេះជិះម៉ូតូទៀតហើយប៉ុន្តែឥឡូវខ្ញុំរៀបចំកន្លែងខ្ញុំសិនខ្ញុំជិះម៉ូតូខ្ញុំមួយនេះទៅឯណាមួយនេះម៉ូតូ Cross របស់ខ្ញុំនេះឥឡូវខ្ញុំរៀបចំកន្លែងកាត់សក់ខ្ញុំហាងកាត់សក់កន្លែងខ្ញុំអញ្ចឹងចាំទស្សនាវីដេអូពេលជិះម៉ូតូទៅទាំងអស់គ្នាតែដំណើរខ្ញុំឡើងលើម៉ូតូខ្ញុំដែរអូប្រោកកណោះឡោះតាតាតាចេញដំណើរអាក្រឹតនេះក្បាលណាអូបិជើងអូបិជើងខាងមីក្រូគាត់មិនចាំយកបិជើងភ្លេចបិជើងមួយទៀតអាអីសុស្រីបងប្អូនអង្គនេះមិញកីឡាករគេទៅហើយគេជិះតាមផ្លូវល្អហើយមកទៅទេបាទខ្ញុំចូលកន្លែងតាមនេះខ្ញុំកាត់តម្រង់ទៅហ្មងអញ្ចឹងចាំទស្សនាបងប្អូនតាមផ្លូវបាទmotor ba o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 
បាយអូទៅគាត់ខកខកឡាយទៅខកខ្ញុំស្រែមកបងអូឥឡូវខ្ញុំចុះទៅលើម៉ូតូអាម៉ូតូទៅរួចបងអូចាំនៅខ្លាំងមកដល់អូវូអេមទៅបងខ្ញុំឡើងជិះម៉ូតូទៅទេព្រោះខកខ្ញុំជិះមកជិះអឺសូមព្រៃហ្នឹងមកដល់តាមផ្លូវហ្នឹងទៅចោលទេហើយសួស្តីបងប្អូនអឺឥឡូវខាងគេនៅមុខនោះហើយខ្ញុំនៅជិះតាមស្រែឥឡូវម៉ូតូបុកជាប់ហើយតែមុខរួចទេអឺនឹងធ្វើម៉េចឯងនៅខាងមុខឥឡូវទឹកទៀតហ៊ូអេមែនទេណាឥឡូវមានតែចុះពីលើម៉ូតូរុញហើយម្នាក់ឯងផងអញ្ចឹងចាំទស្សនាវីដេអូទេដល់ហ្នឹងមិនមកឥឡូវម៉ូតូពងចាល់នៅក្នុងភកហ្នឹងហ៊ូហត់មែនទេណារត់តាមម៉ូតូផងរុញម៉ូតូលើកម៉ូតូផងនេះដល់មកគ្នាអឺឥឡូវនេះកាន់តែភកទៀតហើយបងនឹងធ្វើម៉េចទៅរួចយ៉ាក្តៅតាមសិនម៉ូតូផ្លូវខាងមុខសិតទឹកទាំងអស់ខ្ញុំនឹងធ្វើម៉េចនេះអូឡាតកោក៏ឆ្ងាយហើយកន្លែងនេះនៅមុខនេះជិតដល់ហើយកន្លែងមុខនេះឥឡូវខ្ញុំនឹងជីយមទៅទៀតប៉ុន្តែប្រហែលជាអត់បានថតទេព្រោះពិបាករុញម៉ូតូបាទហើយខ្ញុំចង់ទស្សនាវីដេអូតទៀតអូដល់អស់គ្នាមើលផ្លូវធម្មតាទេទៅទៅដល់អត់ទេយមើលមីក្រូលឿនម្ដងខាងនេះឥឡូវម៉ូតូចាក់ហើយតែតែមិនដល់ទេយើងហូបបាញ់ផ្សេងឯងតោះអូមិនឡើងខំតែខ្លាំងហើយបងអូអាយវ៉ៃបងអត់ទីទីអស់លីគេអាយដាក់មើលឲ្យសោចងងអ្នកឃើញខ្ញុំដាក់មើលគោហត់គេមើលគេដាក់នោះឈួតទេខ្ញុំទៅបកាច់មកកិនហ៊ូកីឡាករខ្ញុំហាក់ជិះទៅដល់ហើយឥឡូវខ្ញុំជិះទៅខាងនោះសូមមានផ្លូវហ៊ូឥឡូវបើនឹងសិនហើយសេរីឥឡូវម៉ូតូរៀងផុតផុកដូចហើយហើយជុំវិញសើផុកទាំងអស់អើមិញខ្ញុំមកពីនោះមកបដារហូតដល់វាបានជីនេះឥឡូវម៉ូតូឡើងខ្ទេចហើយឡើងសិតដីហើយអញ្ញាញ់ទស្សនាវីដេអូតទៅមុខទៀតហើយយីដនេះបើជាអត់មានភុកទេមើលទៅណាឡើងទៅដឹងណានហើយទៀតទេចូលភូមិគេគេបោលទៀតមើលទៅហឺចាំជួបគ្នាតាមផ្លូវទៅទៀតហើយហត់ផ្លូវជីមិញបដារឥឡូវជីថតតទៀតបងMoi
ីអលីងហ្នឹងអលីងហ្នឹងយកគេមកដូចតែបានគេបានឃើញមិនហើយអញ្ចឹងវីដេអូគឺមានតែប៉ុណ្ណឹងជួបគ្នាវីដេអូក្រោយអីសួស្ដីបងប្អូនឥឡូវកំពុងរៀបចំកីឡាករអីគេហៅកីឡាករចូលបាទកីឡាករយើងចូលទាំងអស់នេះពូអ្នកឧបត្ថម្ភទឹកសុទ្ធបាទបាទតែកីឡាករយើងទាំងអស់ឥឡូវគេហៅកីឡាករយើងទៅឈរហើយកីឡាករមេបាទកាន់បរិយទៅហើយគឺគេផាកបាត់ខ្លួននេះអើអើតែចូលទៀតខ្ញុំអត់លេងគេទេខ្ញុំគាត់តែមកលើកទឹកចិត្តកីឡាករខាងខ្ញុំកីឡាករពណ៌ក្រហមឡាកោខាងម្ចាស់តារាងពណ៌ផ្ទៃអេពណ៌ទ្រូចេកនេះសិនតែខាងកាមេរ៉ាមែនដូចគ្នាហ៎អូជួយសុំជួយសុចសាប់ប៉ែមួយផងបាទអឺនោះម៉ូតូទុកចោលនោះទៅជាតិអូឥឡូវកីឡាករឲ្យយកទៅជាតិទៅបាទកាន់ទៅបាទអូល្បុនខោថតតែចាំនេះតាឆាតអឺអឺអាកាន់ជុំជាតិជួយឲ្យមុខហ្នឹងនេះកីឡាករទាំងអស់បាទអ្នកនរគ្នាបានឃើញហើយគឺប្រកួតលំដាប់ថ្នាក់ពិភពលោកបាទអូនិយាយលេងទេបាទសូមអរគុណស្រ័យមែននេះជាការប្រកួតជាលក្ខណៈមិត្តភាពបាទកីឡាករគាត់ដើរទៅហើយអាញាកដាគាត់ហៅមិញក្នុងកញ្ចែបាទអ្នកទាំងអស់គ្នាឃើញគឺថាលោយមែនតែនបាទហើយអ្នកទាំងអស់គ្នាបែរមិនដែរឃើញទេប្រវត្តិសាស្ត្រពិភពលោកហើយបាទអូនិយាយលេងទេអត់ចៃហ្នឹងអឺឡើងមកទៀតអឺចាស់ស្ដាប់បញ្ញាកដាគាត់អឺគាត់និយាយអូវិញនេះតិចកីឡាករលំដាប់ថ្នាក់ពិភពលោកបាទអើកាន់ទុកជាតិទៀតបាទអើជួបអីហ៎បាទបាទបាទអូបាទបាទបាទទៅទៅអីអីសុំជួយចុចសាប់កែមើលបងអូនអឺមិញគាត់ស្ដាប់អាញាកដាគាត់និយាយអីប្រាប់បន្តិចឥឡូវអាញាកដាថាជាឲ្យចាប់ដៃគ្នាចាប់ដៃគ្នាហើយថាជាចាប់ដើមប្រគួនអើបងពាក់អាវលឿងគាត់ជាអ្នកចាំកូនហើយក្រុមតិចកានទូកដាលបាទអានេះកូនសិស្សខ្ញុំអឺឥឡូវខ្ញុំសូមបញ្ចប់វីដេអូហ្នឹងហ្មងមិញបញ្ចប់ភាសាឥឡូវបញ្ចប់ភាសាទៀតខ្ញុំអត់បានថតសកម្មភាពកីឡាករទាត់ទេព្រោះខ្ញុំថតទូរស័ព្ទអញ្ចឹងថតអាកើតអញ្ចឹងវីដេអូសូមបញ្ចប់ប៉ុណ្ណឹងចុងក្រោយសូមឲ្យបងប្អូនជួយចុច share subscribe ជួយ like អ្នកមួយផងដើម្បីជាកម្លាំងចិត្តអូខេបាទបាទ